ខ្ញុំសូមគាំទ្រដល់អ្នកដឹកនាំកម្មវិធីដែលបានរៀបចំបោះពុំជាទស្សនាវដ័យភាពជាអ្នកដឹកនាំនេះហើយខ្ញុំសូមចូលរួមទិញសៀវភៅនេះចំនួន200ក្បាលដែរដើម្បីយកទៅចែកឲ្យបុគ្គលិករបស់ខ្ញុំខ្ញុំមិនដឹងថានិយាយពីណាតាណាទេព្រោះអីវាគ្មិនយើងមុននិយាយអស់ហើយហើយខ្ញុំគ្រាន់តែឡើងមកចង់ប្រាប់ក្មេងៗជាន់ក្រោយថាតាឡើយអាយុ61ឆ្នាំហើយហើយកាលពី52ឆ្នាំមុនតាហ្នឹងទូលនំលក់ទេហើយថ្ងៃនេះបានមកធ្វើគណៈអធិបតីអញ្ចឹងសូមឲ្យក្មេងៗជាន់ក្រោយដែលម្ដាយឪពុកខិតខំប្រឹងប្រែងលះបង់សពបែបយ៉ាងដើម្បីឲ្យក្មេងៗជាប់ចំនួនក្រោយបានទៅរៀនសូត្រចេះដឹងសូមកុំយកចំណេះដឹងទៅបំផ្លាញអនាគតខ្លួនឯងនិងកុំយកទៅបំផ្លាញដល់សន្តិសុខសวัสดิភាពស្ថិរភាពរបស់ប្រជាជនកម្ពុជាប្រទេសជាតិធ្វើឲ្យរដ្ឋាភិបាលពិបាកដោះស្រាយដោយសារតែយើងនឹងអនុវត្តផ្ទុយអំពីឆន្ទៈរបស់រាជអត់ចង់បានអាណាគេដាវសម្រ័យក៏ភ្លើងអីណាតវាយគេវាយអីទេរាជចង់បានតែសន្តិសុខស្ថិរភាពដោយសពថ្ងៃនេះគឺចង់បានណាស់តាមបីមោទនងភាពតអដងអូដងនៃគ្រូសាខ្ញុំនិងមនុស្សជាតិ